Yeah. អូខេជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Asia Auto Khairipay រីភាចាបន្ទាប់ពីបងប្អូនបានឃើញសកម្មភាពជាងគាត់ធ្វើការដោះតម្លាក់ប្រអប់លេខរួចមកហើយឥឡូវយើងដើម្បីឲ្យច្បាស់ថាហេតុអ្វីបានជាគាត់ធ្វើការតម្លាក់ប្រអប់លេខហ្នឹងដើម្បីឲ្យដឹងច្បាស់យើងមកជួបជាងទាំងអស់គ្នាណាចាជម្រាបសួរជាងបាទជាងតូឡាននេះគឺជាឡានប្រភេទឯដែរបងឡាននេះគឺឡានប្រភេទ Long Racer បាទប្រភេទវាខូចហ្នឹងគឺពាក់ព័ន្ធមួយប្រអប់លេខបាទបាទគឺអាម៉ាទ័រអាវិញនេះដែលបងធ្វើការតម្លាក់ចុះហ្នឹងអាហ្នឹងគេហៅថាប្រអប់លេខអញ្ចឹងណាបាទបាទអាហ្នឹងគេហៅប្រអប់លេខប្រអប់លេខរបស់ឡាន407អឺពីដំបូងមកវាធ្វើទុកយ៉ាងម៉េចអីយ៉ាងម៉េចបានជាយើងតម្លាក់ប្រអប់លេខអញ្ចឹងអឺពីដំបូងគឺម្ចាស់ឡានគាត់ប្រាប់មកខ្ញុំថាបងឡានគាត់ដូចមានបញ្ហាពេលដែរតិចគាត់ប្រឆេះហើយគាត់រត់ទៅមុខបានអញ្ចឹងណាបាទគាត់រត់ទៅមុខបានធម្មតាជាន់ស្ទុះធម្មតាដល់ពេលណាដែលម៉ាស៊ីនគាត់រៀងក្តៅប្រអប់លេខរៀងក្តៅបើជិះលក្ខណៈ2 1ម៉ោងទៅ2ម៉ោងសាប់តឡានហ្នឹងចាប់ផ្ដើមស្ពឹកហើយខ្សោយជន់លេងទៅទៅមុខហ្នឹងវាដូចថាវាកាន់តែខ្សោយទៅខ្សោយទៅបាទវាអត់ស្ទុះដោយការត្រជាក់អញ្ចឹងយើងក៏ធ្វើតេស្តមើលទៅគឺបញ្ហារបស់វាគឺមកពីប្រអប់លេខបាទប្រអប់លេខត្រជាក់វាអូសពេលក្តៅវាលែងអូសបាទពេលខ្លះពេលក្តៅពេកយើងបិឆេះភ្លាមដាក់លេខភ្លាមគឺអត់ទៅមុខតែម្ដងរោវាហ្នឹងគឺរោងអង្គយើងទៅបន្តែឡានហ្នឹងអត់ទៅមុខទេបាទបាទអត់គ្រប់លេខគឺក៏ដល់លេខបងអត់ទេដបងគឺគេវាត្រូវអោសលេខ1ហីប៉ុន្តែគឺវាអត់អោសហ្មងចង្ការវាអោសបានតាមវិលកង់មកផ្លែតហើយ4 5ម៉ែត្រគឺវាលែងរត់ទៅមុខទៀតបាទអញ្ចឹងវាមានបញ្ហាប្រអប់លេខអញ្ចឹងបានយើងត្រូវប្រអប់លេខដើម្បីធ្វើការជួសជុលវាអូបាទយើងតែប្រអប់លេខនេះគឺយើងជួសជុលគ្រឿងក្នុងរបស់ប្រអប់លេខបាទបាទប្រអប់លេខអូប្រអប់លេខហ្មងឯនេះបាទបាទអត់ទេអានេះបើយើងអានេះលើម្ចាស់ឡានដែរគាត់ចង់ដោះយើងដោះឲ្យគាត់ប៉ុន្តែបើគាត់ចង់ជួសជុលយើងយកទៅបបាយជួសជុលឡើយបាទយើងបាយជួសជុលហ្នឹងគឺដោះឲ្យគេដែរអាហ្នឹងតោះតែយើងបបាយមើលសិនបាទតោះបបាយមើលសិនមកយើងដឹងថាខាងក្នុងហ្នឹងវាខូចស្អីគេខ្លះបាទយើងអត់ដឹងថាវាខូចអីគេខ្លះហើយនៅក្នុងហ្នឹងតោះយើងបបាយចេញមកសិនបាទឥឡូវបងប្អូនទាំងគ្នាយើងនឹងរងចាំមើលគាត់បបាយតើវាខូចអីខ្ញុំនឹងបន្តឲ្យបងប្អូនមើលបន្តទៀតណាអរគុណច្រើនណាស់បាទបាទអរគុណច្រើនអូជាងសុំជួយតិចថាជាងគិតថាការតម្លាក់ប្រអប់លេខហ្នឹងគឺយើងងាយស្រួលជាមួយចង់និយាយថាជាមួយឡានខុនតូចតូចពីមុនយើងធ្លាប់តម្លាក់ប្រអប់លេខដូចជាហើមម្លែនអីតើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចដែរអឺនិយាយតើបើយើងគិតពីពេលវេលាវាប្រហែលតែគ្នាទេចាប៉ុន្តែសម្រាប់ឡានតូចវាស្រួលតម្លាក់ជាងព្រោះថាវាស្រាលបាទនេះឡានធំវាធ្ងន់អញ្ចឹងយើងត្រូវការប្រើមនុស្សច្រើនបាទហើយបើសម្រាប់ឡានតូចបើយើងតម្លាក់គឺខ្ញុំតម្លាក់ខាងខ្ញុំគឺតម្លាក់ទាំងម៉ាស៊ីនមកហ្មងទាំងអស់បានយើងបបាយចាញ់ពីម៉ាស៊ីនបាយប្រអប់លេខចាញ់ពីម៉ាស៊ីនប៉ុន្តែបើខាងខ្លះទៀតគាត់កថាងមកចាំតម្លាក់ម៉ាស៊ីនទេគាត់បបាយតាប្រអប់លេខចាញ់បានអាហ្នឹងខ្ញុំក៏មិនដែរផ្សាក់លបងបបាយតាប្រអប់លេខដែរតែខាងខ្ញុំដឹងតម្លាក់ទៅគឺតម្លាក់ទាំងអស់គឺប្រភេទបលែនឆ្លាមលុយស៊ី Hyundai ឲ្យតែពាក់ព័ន្ធជាមួយម៉ាស៊ីនហើយប្រអប់លេខគឺខ្ញុំតម្លាក់មកទាំងអស់បាទបាទប្រភេទបាទប្រភេទឡាននេះបើយើងតម្លាក់ប្រអប់លេខគឺយើងតម្លាក់តែប្រអប់លេខឯងយើងអត់តម្លាក់ទាំងម៉ាស៊ីននេះហើយបងហើយពួកអីប្រអប់លេខរបស់វាចង់និយាយថាវាទលាយខាងក្រោមអាចទលាយតម្លាក់មកតាមប្រអប់លេខបានវាមិនបាច់ថាចាំតរតែតម្លាក់ទាំងម៉ាស៊ីនបានប្របាយប្រអប់លេខចេញម៉ាស៊ីនបានទេដូចថាឡានរបស់ប្រភេទនេះគឺម៉ាស៊ីនវាបដោយវាបដោយតួបាទអញ្ចឹងគឺប្រអប់លេខវានៅខាងក្រោមតួអញ្ចឹងវាគ្រាន់តែមានតែជើងតម្រោប្រអប់លេខឯងអញ្ចឹងយើងអាចដោះជើងតម្រោហ្នឹងចេញមកយើងអាចដោះប្រអប់លេខហ្នឹងចេញបានប៉ុន្តែបើសម្រាប់ឡានខ្លះទៀតគឺជើងតម្រោរបស់វាគឺវាផ្សារជាប់ជាមួយសាក់ស៊ីអញ្ចឹងយើងត្រូវការតម្លាក់ទាំងម៉ាស៊ីនបាទនឹងខ្ញុំសួរកន្លែងហ្នឹងព្រោះយើងធ្វើវីដេអូមុនឃើញមកតម្លាក់ប្រអប់លេខដែរប៉ុន្តែតើតម្លាក់ម៉ាស៊ីនតែម្ដងបាទហ្នឹងឯងយើងតម្លាក់តាំងសំណុំមកហ្នឹងឯងបាទនេះឃើញតម្លាក់តែប្រអប់លេខអញ្ចឹងបាទបាទឆ្ងល់កន្លែងហ្នឹងដែរបាទនិយាយដល់ឲ្យតែប្រភេទម៉ាស៊ីនបដោយយើងអាចតម្លាក់តើតាប្រអប់លេខបានបាទហ្នឹងឯងប៉ុន្តែបើមានបញ្ហាម៉ាស៊ីនអញ្ចឹងយើងអាចតម្លាក់ទាំងមូលលើគ្នាព្រោះអីតម្លាក់ទាំងមូលវាលឿនជាងដែលយើងប្របាយម៉ាស៊ីនចេញពីប្រអប់លេខព្រោះខាងម៉ាស៊ីនវាជាប់ច្រើនអញ្ចឹងមិនណាយើងអាចលើកទាំងមូលមកហ្មងបាទអរគុណច្រើនបាទបាទអរគុណច្រើន
Thì số bộ ngọc nía ngày muốn cứ nhom ban này giờ ông pi bỏ lên tại nhom từ lẽ hai nữa cả muốn cứ bên đời từng mù vậy ạ cứ giờ là toàn ban một bài chơi gì ở bên tái cứ nhom con từ trên nhẹ từ lẽ hai vô ao chiên bỏ lên nhẹ một bài bỏ bên top pi qua một bài tới cứ quạt phải pi cầm hôi này việc hôi bên này bà nó chỉ cần không bỏ bỏ lên nữa mù hai tại vì bà ở từ một nắng cứ việc hôi phần năng hay phần năng tăng ở năng cái hai sáu bảy và đôi nhom can đấy thì cái hai sáu bảy bảo vệ sáu bảy ô và năng viên sáu bảy ô làm ở từ một cứ sai lên sáu bảy nằng và mà cái nhom đấy năng cứ lại cái nã trôi phần tai cái hai ring ring bảo vệ bên miền ring nhà đấy miền tu miền thông mà chẳng á và hay chia bỏ lấy có ba phải nhom phật than thì tha tầng ót nên cứ vi chỉ sáu bảy ô phần tái dân mơ mấy đăng khâu cứ có than này tại đây không cũng nên cứ về miền triệt đôi sáu bảy đi chẳng mà lấy đáy cái hạt đi chẳng á bà mà lấy ô tô nên cái hạt sáu bảy bà chân bên nào thì dân phở du tới vi sặc này sặc sạch sáu bảy bảo viên đang dù tới can là sáu đàng thôi bỏ lại những miền bảy nhà mình bỏ cứ thử tục sau về những rồi tập mốc á bạn rồi tập mốc về rồi tha rồi đó những tiền rồi dồn phèm về rồi ba về rồi là bươn lươn hái để ba với cứ ô khăn đặc biệt những phở dù tới về sạc bay nắng về can là để ba sáu rồi là bươn can là thôi cho thôi là và tập thì nhom phải tập cầm hôi này bỏ lại hái thì tiết nhom nằng riêng bản đấy cho mình cuối mà đom đấy cái hà mà sơn đom cầm tạ lấy hà cầm tạ mà sơn đom mà khăn đấy là cái hà bỏ lại và chấm pina là dương vô bỏ lại là được thứ cứ như vô từng cầm tạ mình chơi